ជាពុកម្ដាយក្តីសុខរបស់ពួកខ្ញុំគឺខ្ញុំចង់ឃើញកូនរបស់ខ្ញុំធំលូតលាស់និងក្លាយទៅជាមនុស្សល្អម្នាក់ខ្ញុំតែងតែបង្ហាត់បង្រៀនគាត់ឲ្យគាត់ចេះធ្វើអ្វីមួយរួមគ្នាបន្ទាប់ពីគាត់យល់ច្បាស់ហើយគាត់នឹងអាចធ្វើវាដោយខ្លួនឯងបានមុនគេបងអស់គឺខ្ញុំបង្រៀនឲ្យគាត់ចេះសន្សំឧទាហរណ៍គាត់ចង់បានតុក្កតាកូនកំមុំមួយតម្លៃ 10,000 រៀលចំនួនដែលការខ្ញុំទិញឲ្យគាត់ផ្ទាល់គឺខ្ញុំជាយាមបញ្ជូនគាត់ដើម្បីឲ្យគាត់ចាប់ផ្ដើមសន្សំប្រាក់ 1,000 រៀលរយៈពេល10ថ្ងៃនោះគាត់នឹងបានតុក្កតាដែលគាត់ចង់បាននោះហើយថ្វីត្បិតតែវាពិបាកហើយនឹងយូរតិចមែនក៏ប៉ុន្តែវាអាចបង្រៀនឲ្យកូនស្រីរបស់ខ្ញុំគាត់ស្គាល់ច្បាស់ពីតម្លៃរបស់ដែលគាត់ចង់បានគាត់ចាប់ផ្ដើមរៀនពីចំណុចតូចតូចនេះលុះត្រាពេលណាដែលគាត់អាចសម្រេចនឹងកិច្ចការតូចតូចនេះបានហើយគាត់ក៏អាចសម្រេចនៅគោលដៅធំធំផ្សេងផ្សេងទៀតបានដូចគ្នាកូនស្រីរបស់ខ្ញុំគាត់ចង់ខ្លាយជាគ្រូពេទ្យម្នាក់គឺល្អខ្លាំងណាស់សម្រាប់អនាគតរបស់គាត់ក៏ប៉ុន្តែថ្លៃការសិក្សានៅមុខជំនាញមួយនេះគឺវាថ្លៃគួរសមដូច្នេះហើយពួកខ្ញុំក៏បានសម្រេចចិត្តបើកគណនីប្រាក់សន្សំហើយបើសិនជាកូនខ្ញុំគាត់មានគោលដៅអីផ្សេងទៀតគាត់ក៏នៅតែមានប្រាក់គ្រប់គ្រាន់សម្រាប់សម្រេចបំណងបានដែរខ្ញុំបានជ្រើសរើសកណ្ដីកុមាររបស់ធនាគារ CIMB សម្រាប់កូនស្រីរបស់ខ្ញុំធនាគារ CIMB ផ្ដល់អត្ថប្រយោជន៍ឲ្យខ្ញុំច្រើនជាពិសេសគឺផ្ដល់កណ្ដីសន្សំសម្រាប់កូនខ្ញុំផ្ទាល់តែម្ដងវាមានអត្រាការប្រាក់ពូហើយថែមទាំងផ្ដល់ជូននូវការធានារ៉ាប់រងគ្រោះថ្នាក់ផ្ទាល់ខ្លួនថែមទៀតផងសម្រាប់ការថែមជូនបែបនេះគឺវាល្អបំផុតសម្រាប់ពួកយើងធានាគារ CIMB គឺជាធានាគារមួយដែលឈានមុខគេនៅក្នុងតំបន់អាស៊ាន